បុណ្យនេះបើយើងគិតឲ្យដល់ពិចារណាឲ្យយល់បុណ្យទក្ខិណានុបទាននឹងក៏ដោយឬក៏ខួប1ឆ្នាំ2ឆ្នាំ3ឆ្នាំក៏ដោយឬក៏បុណ្យសង្កតាទក្ខិណានុបទានចម្រើនប្រជជនឬក៏បច្ច័យ4បុណ្យដតីផ្សេងផ្សេងដែលកើតឡើងសុទ្ធតែចេញពីធម៌កតញ្ញូកតវេទីតាធម៌នឹងទាំងអស់ដូចបុណ្យទក្ខិណានុបទានខួប10ឆ្នាំព្រឹកនេះដូចគ្នាដែរបើអត់ធម៌កតញ្ញូកតវេទីតាធម៌របស់កូនចៅម្ចាស់ផ្ដើមបុណ្យរលឹកនឹកឃើញគុណចំពោះលោកឪពុកអ្នកម្ដាយព្រមទាំងញាតិដែលបានលះលោកនេះទៅកាន់លោកមុខហើយនោះបុណ្យទក្ខិណានុបទានព្រឹកនេះក៏មិនបានកើតឡើងដែរមែនទេយាយក៏មិនបានកើតឡើងដែរប៉ុន្តែដោយសារតែកូនចៅរបស់ញោមសុកសាឯនេះដែលមាននៅធម៌កតញ្ញូមានបញ្ញាយល់ដឹងមានការរលឹកនឹកឃើញគុណចំពោះលោកឪពុកអ្នកម្ដាយទោះបីជាគាត់បានទទួលមរណភាពទៅកាន់លោកមុខហើយនោះក៏ពិតមែនក៏កូនចៅតែងតែរលឹកនឹកឃើញដឹងគុណជានិច្ចបើសិនជាលោកឪពុកឬអ្នកម្ដាយរបស់ខ្ញុំពេលដែលគាត់មានជីវិតរស់នៅខ្ញុំតបគុណបែបមានជីវិតរស់នៅដោយមាននៅបច្ច័យ4យកមកឧបត្ថម្ភទំនុកបំរុងមេដាបៃតារបស់ខ្ញុំដល់តមេដាបៃតារបស់ខ្ញុំស្លាប់ទៅមិនបានយកអ្វីមកឧបត្ថម្ភទំនុកបំរុងចំពោះគាត់នោះទេប៉ុន្តែមាននៅបញ្ញាយល់ដឹងបែបលទ្ធិតាមព្រះពុទ្ធសាសនាមានតែធ្វើបុណ្យទក្ខិណានុបទានឧទ្ទិសបុណ្យកុសលនេះជូនចំពោះវិញ្ញាណក្ខន្ធរបស់គាត់ជាកិច្ចតបគុណរបស់កូនចៅមែនទេយាយចឹងបានចំណុចនេះញោមម្ចាស់ផ្ដើមបុណ្យបានបំពេញនឹងត្រូវណាស់ប្រពៃណាស់ដែលយើងដើរតាមមាគ៌ាផ្លូវនៃព្រះពុទ្ធសាសនានិងយើងដើរតាមផ្លូវព្រះអរិយបុគ្គលមានព្រះសម្មាសម្ពុទ្ធជាប្រធានព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងញោមធ្លាប់ស្ដាប់ធម៌ឬញោមធ្លាប់អានគម្ពីរបត្រៃបិដកឬក្បួនច្បាប់សភៅដតីផ្សេងផ្សេងដែលទាក់ទងអំពីពុទ្ធប្រវត្តិប្រវត្តិរបស់ព្រះពុទ្ធមិនថានៅក្នុងកំណើតណាជាតិណាក៏ដោយកំណើតជាមនុស្សឬក៏កំណើតជាសត្វតិរច្ឆានព្រះពុទ្ធមិនដែលលះបង់ចោលនៅធម៌កតញ្ញូកតវេទីតាធម៌នឹងទីព្រះអង្គកើតជាសត្វតិរច្ឆានកាលកើតជាសត្វសេកខំប្រឹងពំនៅគួស្រូវដើម្បីយកទៅចិញ្ចឹមមេដាបិតាដែលមានវ័យចាស់ជរានិងឈឺជាទម្ងន់ដែលមិនអាចហើរមកកើតដល់តែព្រះអង្គកើតជាសត្វដំរីនៅតែបំពេញនៅធម៌កតញ្ញូកតវេទីកើតជាសត្វសេកកើតជាសត្វដតីផ្សេងផ្សេងរហូតដល់បានកំណើត កើតជាមនុស្សក៏ប្រពុតមិនដែលលះបង់ចោលនៅគុណរបស់លោកឪពុកអ្នកម្ដាយតែងតែបំពេញនៅធម៌កតញ្ញូកតវេទីតាធម៌នេះជានិច្ចរហូតដល់កំណើតចុងក្រោយដែលបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណជាព្រះពុទ្ធហើយពេលដែលព្រះពុទ្ធបានប្រសូតអស់រយៈពេល7ថ្ងៃព្រះនាងមហាសិរិមយាសិរិមហាមយាដែលត្រូវជាមាតារបស់ព្រះពុទ្ធព្រះនាងក៏បានសោយព្រះវិឡាល័យទៅកាន់លោកមុខដល់តែមិនបានប្រមាណរហូតដល់ពេលព្រះពុទ្ធត្រាស់ដឹងជាព្រះពុទ្ធហើយបានសម្រេចធម៌ជាន់ពោះហើយព្រះបាទសិរីសទ្ធោទនៈដែលត្រូវជាបិតារបស់ព្រះពុទ្ធក៏យាងសោយទីវង្គតទៅប៉ុន្តែទោះបីជាពុទ្ធមេដាពុទ្ធបិតារបស់ព្រះពុទ្ធលះលោកនេះទៅកាន់លោកមុខហើយនោះក៏ពិតមែនព្រះពុទ្ធមិនដែលភ្លេចទេនៅគុណោបការៈគុណរបស់មេដាបិតាមេដាបានទៅកើតនៅឋានតោសិតហើយព្រះអង្គនៅតែតាមបំពេញនៅធម៌កតញ្ញូកតវេទីតាធម៌ជាកូនយកនៅគម្ពីរព្រះអភិធម្មទាំង7គម្ពីរយកទៅប្រាស់ពុទ្ធមេដានៅឋានតាវតឹងរហូតបានសម្ដែងនៅព្រះអភិធម្មទាំង7គម្ពីរទេវតារាប់សិបកោដអ្នកបានសម្រេចធម៌ពុទ្ធមេដារបស់ព្រះពុទ្ធក៏បានសម្រេចធម៌យាងចូលបរិនិព្វានពេលអស់អំពីឋានតោសិតនឹងមកដល់តែពុទ្ធមេដានិងពុទ្ធបិតារបស់ព្រះពុទ្ធព្រះបាទសិរីសទ្ធោទនៈកាលដែលមានជីវិតរស់នៅមិនទាន់សោយទីវង្គតទេមាននៅជំងឺជាទម្ងន់ព្រះពុទ្ធមួយអន្លើដោយព្រះមោគលាននិងសាវកដតីផ្សេងផ្សេងព្រះអង្គយាងទៅមើលពុទ្ធបិតាពេលដែលកំពុងតែអាពាធឈឺជាទម្ងន់នោះមើលហើយព្យាបាលជូតខ្លួនសម្អាតពុទ្ធបិតាតម្រាំតែសោយទីវង្គតដល់តែពេលសោយទីវង្គតហើយនៅតែតាមបំពេញនៅធម៌កតញ្ញូកតវេទីតាធម៌នឹងទៀតញោមឃើញទេតាមបំពេញរហូតតាំងពីមានជីវិតរស់នៅរហូតពេលដែលស្លាប់ទៅដល់តែកលែកមើលថ្ងៃនេះញោមម្ចាស់ផ្ដើមបុណ្យគ្រប់រូបកំពុងតែដើរតាមផ្លូវមាគារបស់ព្រះពុទ្ធតាមអាវាតរបស់ព្រះពុទ្ធព្រោះបុណ្យដតីផ្សេងផ្សេងក៏ដោយសុទ្ធតែបានសម្រេចធម៌កើតចេញអំពីកតញ្ញូកតវេទីតាធម៌ព្រះពុទ្ធបានត្រាស់ដឹងនៅធម៌ជាន់ខ្ពស់អនុត្តរសម្មាសម្ពោធិញ្ញាណក៏ដោយសារតែមាននៅកតញ្ញូកតវេទីតាធម៌នឹងពីខាងដើមព្រះអរិយបុគ្គលទាំងឡាយព្រះសិរីបុត្រព្រះមោគលានព្រះអនុរុទ្ធឬក៏សាវកដតីផ្សេងផ្សេងដែលបានសន្សំនៅបារមីតម្រាំតែបានសម្រេចជាព្រះអរហន្តមួយព្រះអង្គសុទ្ធតែមានធម៌កតញ្ញូកតវេទីតាធម៌នឹងពីខាងដើមដល់តញោមម្ចាស់ដើមបុណ្យថ្ងៃនេះ មានបញ្ញាឆ្លៀវឆ្លៀសយល់ដឹងមេដាបៃតាស្លាប់ទៅរហូតដល់14ឆ្នាំទៅហើយគឺមិនភ្លេចទេគុណូបការៈគុណនៅតែតាមបំពេញគឺធ្វើបន់តក្ខណានុបទាននេះឧទ្ទិសបន់ជូនវិញ្ញាណក្ខន្ធរបស់គាត់ល្អណាស់ប្រពៃណាស់ប្រសើរណាស់បុគ្គលម្នាក់ម្នាក់បើនិយាយអំពីការដឹងគុណចំពោះលោកឪពុកអ្នកម្ដាយបើយើងនិយាយទៅក្រណាស់មែនទេយាយក្រណាស់ប៉ុន្តែបើធ្វើឲ្យលោកឪពុកអ្នកម្ដាយគាត់ពិបាកចិត្តគាត់កើតទុក្ខគាត់ក្តៅក្រហាយគាត់ខ្មាស់គេគាត់ទឹកភ្នែកដោយសារតែកូនអានឹងមានច្រើនណាស់ប៉ុន្តែបើឲ្យដឹងគុណហើយតបគុណនេះក្រណាស់ដូចញោមសម្លឹងមើលនៅក្នុងបច្ចុប្បន្នយើងសពថ្ងៃញោមឃើញហើយច្រើនណាស់រឿងដែលធ្វើឲ្យឪពុកម្ដាយគាត់សប្បាយចិត្តគាត់មានកិត្តិយសដោយសារកូនគាត់មានសេចក្តីសុខផ្លូវកាយគាត់មានសេចក្តីសុខផ្លូវចិត្តដោយសារតែកូនក្រណាស់មួយថ្ងៃមួយថ្ងៃពេលខ្លះគិតតែបំផ្លាញធ្វើឲ្យម៉ែឪខ្មាស់គេបាត់បង់កិត្តិយសយោស័កមុខតំណែងមុខរបររស៊ីឲ្យគាត់ប្របាក់ចិត្តដេកទាំងទឹកភ្នែកកើតទុកក្តៅក្រហាយដោយសារតែកូនអានឹងមានច្រើនណាស់ចឹងបានធម៌កតញ្ញូកតវេទីតាធម៌គឺជាការក្រដែលព្រះពុទ្ធទ្រង់ត្រាសម្ដែងថាគឺជាធម៌ដែលកម្រឬក៏ជាការក្រនឹងរកបានហើយធម៌ដែលជាការក្រនឹងកម្ររកបាននេះព្រះពុទ្ធទ្រង់ត្រាស់សម្ដែងថាមានពីរទី1បានដល់បពការីជនបពការីជនហ្នឹងគឺសំដៅដល់មេដាបិតានេះស្ដាប់តើនេះយាយធម៌ជាការក្រដែលកម្រករកបានទី1គឺសំដៅដល់បពការីជនគឺមេដាបិតានឹងឯងក្រណាស់អាម៉េចទៅបានថាក្រអាម៉េចទៅក៏ព្រះពុទ្ធទ្រង់ត្រាសម្ដែងថាក្រទៅវិញបើយើងគិតត្រឹមតែភូមិបឹងក្អែកនេះមួយមានប្រមាណ100គ្រួសារយាយមានប្រមាណញោមជាង200គ្រួសារបើយើងគិត200ជាងគ្រួសារឪពុក200នាក់ម្ដាយ200នាក់ជាងដែរមែនទេយាយចុះអាម៉េចទៅជាក្រវិញហើយចាប់បើយើងរាប់ដល់មួយឃុំព្រែករកានឹងទៀតប្រមាណ1000គ្រួសារ4000ជាងឬក៏5000ជាងអាត្មាភ្លេចដែរអញ្ចឹងឪពុករហូតទៅដល់5000ជាងទៅហើយម្ដាយ5000ជាងទៅហើយជឿអាម៉េចព្រះពុទ្ធទ្រង់ត្រាសម្ដែងថាក្រនឹងទៅវិញដល់តែយើងរាប់នៅក្នុងស្រុកកណ្ដាលស្ទឹងទាំងមូលរឹតតែច្រើនទៀតហើយរាប់ដល់ប្រទេសកម្ពុជារបស់យើងទាំងមូលរឹតតែច្រើនទៀតហើយទាំងឪពុកទាំងម្ដាយដល់តែយើងរាប់នៅក្នុងពិភពលោកនេះទាំងមូលរឹតតែរាប់មិនអស់ច្រើនទៀតហើយមែនទេយាយអាម៉េចក៏ក្រទៅវិញក្រនៅក្នុងទីនេះក្រសំដៅត្រង់ថាមេដាបិតារបស់យើងមាននៅសង្ឃហធម៌ទាំង5ចំពោះបុត្រមេដាបិតាមានព្រហ្មវិហារធម៌ទាំង4 មេត្តាករណាមុទិតាឧបេក្ខាចំពោះបុត្រ និងមានធម៌ដទៃផ្សេងច្រើនទៀតដែលយើងមិនអាចរៀបរាប់ឲ្យអស់បានមែនទេយាយព្រោះទឹកចិត្តដែលល្អទឹកចិត្តបរិសុទ្ធទឹកចិត្តស្អាតទឹកចិត្តដែលស្មោះត្រង់យើងទៅរកឯណាបុរសឯណាឲ្យល្អដូចជាឪពុករបស់យើងទៅរកស្ត្រីឯណាឲ្យល្អដូចជាម្ដាយរបស់យើងអត់មានទេមែនទេយាយប្តីប្រពន្ធណាស់ពេលខ្លះស្រឡាញ់គ្នា4 10 20ឆ្នាំកូន3 4នាក់ទៅហើយនៅតែពេលខ្លះឆ្លោះគ្នាបែកបាក់គ្នាលែងលះគ្នាញោមខ្លះរហូតទៅដល់វ័យ50 60ឆ្នាំទៅហើយនៅតែបែកបាក់ប្រពន្ធវិវាទទាស់ទែងគ្នាលែងលះគ្នាមែនទេយាយប៉ុន្តែទឹកចិត្តឪពុកម្ដាយនេះអត់ទេពេលខ្លះកូនអាក្រក់នៅតែស្រឡាញ់កូននៅតែកាន់ជើងកូនកូនធ្វើខុសអប់រំពេលខ្លះគេនិយាយអាក្រក់ពីកូនអត់បានទេមូម៉ៅក្តៅកាហាយពេលខ្លះទៀតកូនធ្វើខុសកាន់ជើងគេចាប់ដាក់ប៉ោះក្តីបញ្ជូនយកទៅលើក្តីចំណាយលុយកាក់ទ្រព្យធនយកទៅលួសកូនមកវិញឃើញទេយាយនឹងណាស់ទឹកចិត្តឪពុកម្ដាយដែលល្អនេះបរិសុទ្ធស្មោះត្រង់ជាមួយកូនណាញោមទៅរកឯណាបានបើបុរសខុសពីឪពុករបស់យើងអត់ងាយស្មោះទេមែនទេយាយអត់ងាយស្មោះទេប៉ុន្តែខ្លះក៏ខូចចឹងទៅដែរមែនទេយាយឪពុកខ្លះក៏ខូចម្ដាយខ្លះក៏ខូចវាមានដែរប៉ុន្តែវាមានភាគតិចឪពុកខ្លះធ្វើបាបកូនម្ដាយខ្លះធ្វើបាបកូនឪពុកខ្លះកូនកើតមកបានមួយខែពីរខែមួយឆ្នាំពីរឆ្នាំទៅចោលភរិយាបាត់ឪពុកខ្លះឯងនេះពោពោះបាន2 3ខែបើមិនចឹងទេ7 8ខែប៉ោងពោះកពីងពីងចិត្តដល់ថ្ងៃប្រសូតទៅហើយឯងណាស់កើតកូនតឯងអញនិយាយចឹងតែហ្មងទៅមែនទេញោមកើតកូនតឯងមើលថែតឯងចំណាយការហត់នឿយសពគ្រប់បែបយ៉ាងទាំងអស់ចឹងបានពេលខ្លះកុំទៀមទាគុណសម្បត្តិណាញោមបើទៀមទាគុណសម្បត្តិទៀមទាអត់បានទេបើថ្លឹងថ្លែងក៏ថ្លឹងថ្លែងអត់បានដែរហេតុអ្វីបានអាត្មាថាថ្លឹងថ្លែងមិនបានទៀមទាគុណសម្បត្តិនឹងមិនបានដូចអាត្មាពលពីខាងដើមមិញអញ្ចឹងបើយើងត្រឹមតែផ្ដល់កំណាត់ឲ្យកូនស្រាប់តែចោលប្រពន្ធទាំងកូននៅក្នុងពោះប្រមាណខែឬកូនកើតមកបានមួយឆ្នាំពីរឆ្នាំឯងនេះលែងប្រពន្ធយកប្រពន្ធថ្មីបាត់ដល់តាអ្នកមើលថែចិញ្ចឹមបីបាច់ថែរក្សាឧបត្ថម្ភទំនប់បំរុងគឺប្រពន្ធឯណែចឹងយើងជាឪពុកមកទៀមទារកគុណសម្បត្តិឲ្យស្មើនឹងភរិយាកុំឲ្យសោះស្ដាប់យល់អីយាយកុំឲ្យសោះយើងមានគុណសម្បត្តិត្រឹមតែផ្ដល់កំណត់ឲ្យកូនណាប៉ុន្តែគុណនៃការបីបាច់ថែរក្សាចិញ្ចឹមនៅគុណូបការៈគុណនេះដល់អត់មានទេមែនទេយាយមានត្រឹមតែជាតិគុណគុណនៃការផ្ដល់កំណត់ប៉ុន្តែគុណូបការៈគុណគុណបីបាច់ថែរក្សាចិញ្ចឹមអត់ផងចឹងមកទៀមទារសម្បត្តិស្មើនឹងប្រពន្ធអាម៉េចអត់ទេ ញោមស្ត្រីដូចគ្នាដែរឧទាហរណ៍ប្រសូតបត់មកមួយឆ្នាំពីរឆ្នាំមួយខួបពីរខួបទុកឲ្យប្តីញោមរត់ចោលទៅឯណាណៃបាត់មានប្តីឯណាណៃបាត់ទៀតទៅដល់តែអញ្ចឹងយើងមកទៀមទាគុណអំពីប្តីរបស់យើងក៏អត់បានដែរព្រោះប្តីគេអ្នកមើលថែរក្សាចិញ្ចឹមឧបត្ថម្ភទំនុកបំរុងកូននោះចឹងទៀមទាគុណសម្បត្តិឲ្យស្មើអត់ទេប៉ុន្តែបើញោមស្មោះស្ម័គ្រនឹងគ្នាស្រឡាញ់គ្នារហូតដល់ចាស់ព្រឹត្តចាស់ព្រេងខំចេករបោតខំពូតរបេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវរហូតដល់សក់ស្កូវណែស្លាប់ទៅរៀងរៀងខ្លួនជួយមើលជួយថែកូនជាមួយនឹងគ្នារហូតដល់ចាស់ព្រឹត្តព្រេងនឹងមិនបាច់ទៀមទាទេគុណសម្បត្តិគឺស្មើគ្នាហើយស្ដាប់តន់ហើយយាយចឹងបានទឹកចិត្តលោកឪពុកអ្នកម្ដាយក្រណាស់គឺក្រត្រង់នឹងព្រហ្មវិហារធម៌ទាំង4ចំពោះកូនមេដាបិតាមានសង្ឃហធម៌ទាំង5ចំពោះបុត្រធីតាប្រុសស្រីឪពុកម្ដាយនឹងមានដល់តែធម៌ដតីផ្សេងផ្សេងជាច្រើនទៀតដែលទឹកចិត្តរបស់លោកឪពុកអ្នកម្ដាយធ្វើចំពោះកូនស៊ូលះបង់គ្រប់បែបយ៉ាងទោះបីជាការងារលំបាកត្រូវខ្យល់ត្រូវភ្លៀងត្រូវព្យុះយ៉ាងណាក៏ដោយក្រវេទនាលំបាកយ៉ាងណាក៏ដោយក៏ឪពុកម្ដាយស៊ូទ្រាំហត់នឿយដើម្បីកូនមែនទេយាយពេលខ្លះណាស់យើងសង្វេគហើយយើងមើលណាស់ញោមពេលខ្លះយើងប្រៀបធៀបនឹងរឿងអ្នកដតីហើយយកមកគិតមើលទោះបីជាត្រូវដើរសុំទានគេក៏ដើម្បីតែបានប្រាក់កម្រៃយកមកចិញ្ចឹមកូនទោះបីជាត្រូវដើររើសអេតចាយសម្បកកំប៉ុងអីក៏ដោយក៏ដើម្បីតែចិញ្ចឹមកូនដើរដកផលិតដើរដកតកួនដកកឆែតតាមបឹងបួមាត់ទលេដើម្បីអីក៏ដើម្បីតែប្រាក់ចិញ្ចឹមកូនទៅអង្គុយចំតាត់ចំតោងតម្រាំទៅលក់ដាច់បានមួយដុំពីរដុំចង់ដាច់ខ្យល់ក៏ដើម្បីតែកូនពេលខ្លះដើរលក់គ្រប់ច្រកលហកម៉ូតូក្តីកង់ក្តីជិះហើយឡើងក្រិនគូចង់អស់តម្រាំតែដាច់បានលុយមួយថ្ងៃ4 5ម៉ឺនបានមកហើយអត់សល់ទៀតយកមកបែងចែកអានេះសម្រាប់ទិញម្ហូបអានេះសម្រាប់ឲ្យកូនសិក្សារៀនសូត្រអានេះសម្រាប់អីខ្លួនឯងឈឺផងអីផងសម្រាប់ថ្នាំពេទ្យថ្នាំដង្កូវអានេះទៀតទុកសំមួយថ្ងៃបន្តិចមួយថ្ងៃមិនតិចតម្រាន់ដល់ថ្ងៃបងទឹកផងបងភ្លើងផងបងអង្គការផងបងឯកជនផងបងអាក្បាលតុងទីនផងមែនទេយាយហើយនៅបែងចែកអានេះចាក់កតុយលេខផងអានេះស៊ីគូថៃអង្គដួងផងបាទនេះនិយាយស្រុកគេទេណាមិនអ្នកស្រុកយើងទេអាត្មានិយាយអ្នកស្រុកគេទេកុំធ្វើមុខជួដល់បែងចែកចោះបែងចែកឡើងអស់ហើយមែនទេយាយគ្មានដែលសល់ចឹងបានពេលខ្លះដំណើរជីវិតនៃការរស់នៅរបស់យើងណាអាយុ70 80អត់តន់រកសេចក្តីសុខឲ្យខ្លួនឯងបានមែនទេយាយនៅតែលំបាកអាម៉េចបានអាត្មាថាលំបាកទោះបីជាញោមមិនតន់ណែអត់មានកម្លាំងមានកំហែងអាចធ្វើការបានដូចពេលដែលញោមនៅក្មេងប៉ុន្តែយ៉ាងហោចណាស់ក៏យើងអាចនៅមើលចៅបានមែនទេយាយកូនគេបានមួយឆ្នាំពីរឆ្នាំបីឆ្នាំរៀងដើរត្រង់ជើងតិចយកមកផ្ញើឯងគេទៅធ្វើការបាត់ដល់អញ្ចឹងឯងណែ អាយុ60 70នៅតែជាប់ឲ្យចំណងចៅនឹងទៀតអាពេលខ្លះគេហត់ឲ្យឯង1000 2000ម៉ែនេះទុកឯងនេះញឹមខ្ជិបស្មាគេឲ្យឯងទុកទិញម្លូស្លាម៉ែនេះទុកទិញនំឲ្យកូនខ្ញុំណាក្រៃណាវិយមឲ្យឯង2000ដល់តាមមួយផ្លេតអានំគេដឹកកង់មកកត្រែកកត្រែកនៅពីមុខអាចៅអានោះស្រែកយំហ៊ីទីរនំឯងអានេះទិញអស់មួយថង1000 1000ត្រឹមតែចៅពីរនំពីរថងអស់បាត់ហ៎មែនទេយាយដល់តែថ្ងៃបន្តិចអាការ៉េនម្ដងមកទៀតណាឯងអានេះចូលលុយឲ្យកប៉ៅខ្លួនឯងនឹងទៀតឃើញទេជាប់ចំណងរឿងចៅរកអាសក្តីសុខនឹងអត់ឃើញចឹងបានអាយុ70 80ចូលវ័យចាស់ជរាភ្នែកក៏ស្វាងតិចស្ដាប់លែងសូវលឺអាថ្មិញក៏បាក់អស់ស្បែកក៏ជ្រៀងជ្រួញនៅរកសក្តីសុខឲ្យខ្លួនឯងអត់បានផងដោយសារអីថាដោយសារទឹកចិត្តរបស់លោកឪពុកអ្នកម្ដាយគឺជាការក្រនិងកម្រករកបានទើបព្រះសម្មាសម្ពុទ្ធឲ្យឈ្មោះមេដាបិតាជាបុគ្គលដែលរកបានដោយកម្រនៅក្នុងលោកដល់តាបុគ្គលទី2គឺសំដៅដល់កូនដែលមានធម៌កតញ្ញូកតវេទីតាធម៌នឹងញោមនឹងក៏ជាបុគ្គលក្រកម្រនឹងរកបានដែរណាញោមក្ររកបានណាស់ម៉ោងតិច36ដល់ហើយតែ4នាទីទៀតបានទេកុំទេសយូរពេកម៉ែនេះយាយដល់តែធម៌ទី2នេះញោមបុគ្គលជាការក្រកម្ររកបានគឺសំដៅដល់កូនដែលដឹងគុណលោកឪពុកអ្នកម្ដាយនឹងហើយមិនមែនថាទេមេដាបិតាស្លាប់ទៅ1ឆ្នាំ2ឆ្នាំ4 5ឆ្នាំទៅហើយមិនដឹងថាវិញ្ញាណខណ្ឌរបស់គាត់ទៅកើតទីកន្លែងណាអីកន្លែងណាខ្ញុំមិនដឹងទៅកើតឋានសួគ៌ក៏មិនដឹងទៅកើតជាប្រែតនរកក៏មិនដឹងមែនទេយាយបើនិយាយពីមិនដឹងមិនតែញោមទេមិនដឹងអាត្មាហ្នឹងក៏មិនដឹងមេដាបិតារបស់យើងយាយតារបស់យើងទៅកើតទីកន្លែងណាក៏អត់ដឹងអត់ដឹងប៉ុន្តែអ្វីដែលយើងដឹងយើងដឹងតាមធម៌ព្រះតាមឱវាទរបស់ព្រះពុទ្ធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងការបំពេញនូវគុណធម៌ការរលឹកនឹកឃើញគុណនេះឥឡូវយើងឧទាហរណ៍នៅអ្វីដែលយើងមើលឃើញទៅចោះដូចញោមឯណែបត់ជើងលើកដៃសាពះថ្វាយបង្គំព្រះព្រះអីថាព្រះពុទ្ធរូបទោះបីជាយើងថ្វាយបង្គំនៅព្រះពុទ្ធរូបណាញោមធ្វើជាស៊ីម៉ង់ក៏ដោយជាថ្មភក់ជាឈើពីកមួនឬក៏ឆ្នៃពីរបស់អីផ្សេងក៏ដោយប៉ុន្តែសំខាន់លើចេតនាចិត្តរបស់យើងទេបើចិត្តរបស់យើងថ្វាយបង្គំព្រះហេខ្លាចប៉ះស៊ីម៉ង់ថ្វាយបង្គំព្រះខ្លាចប៉ះឈើឬក៏ញោមថ្វាយបង្គំព្រះសង្ឃខ្លាចប៉ះកូនអ្នកស្រុកអានឹងទៅហើយទៅនឹងទៅណាចិត្តរបស់ញោមនឹងវាអត់ត្រង់មែនទេយាយចិត្តរបស់យើងនឹងអត់ត្រង់អត់ផ្ដោតនៃចេតនាចិត្តមានអារម្មណ៍តែមួយឧទ្ទិសដៅរកព្រះពុទ្ធឯណោះព្រះសម្មាសម្ពុទ្ធបានបដិស្ថានរបស់ទាំង5យ៉ាងតំណាងព្រះពុទ្ធដែលយើងអាចថ្វាយបង្គំបានណាញោមមានអីខ្លះដើមពោធិព្រឹក្សក៏យើងអាចថ្វាយបង្គំបានគម្ពីរបត្រៃបិដក ទាំង84000ពធម្មខណ្ឌក៏ចាត់ទុកជាព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ព្រះធរមានឡើយអាចថ្វាយបង្គំបានអីទៀតញោមស្ដោបថោបៈឬហៅទៅចេតីក៏យើងអាចថ្វាយបង្គំជាគ្រឿងសក្ការៈបូជាបានអីទៀតបានហើយមិញបានហើយ4ហើយដល់តែមួយទៀតសំដៅដល់នេះព្រះពុទ្ធរូបនេះញោមតំណាងព្រះអង្គគង់ព្រះធរមាននៅឡើយដោយព្រះអង្គគង់នៅដែលព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងព្រះអានន្ទរបស់ទាំង5យ៉ាងនេះហើយពេលអស់អំពីតថាគតបរិនិព្វានទៅក៏ចាត់ទុកដូចជាតថាគតគង់ធរមាននៅចឹងយើងថ្វាយបង្គំក៏បានបនបានកុសលប៉ុន្តែពេលខ្លះអាត្មាអណោចធម៌ញោមនិយាយតាមត្រង់ហ្នឹងណាប៉ុន្តែឥឡូវយើងអាចផ្លាស់ប្ដូរកែកន្លែងនឹងបានញោមផ្លាស់ប្ដូរទៅដាក់ចង្ហាន់ថ្វាយព្រះសម្មាសម្ពុទ្ធយើងដាក់ចង្ហាន់ហ្នឹងដូចពិតពិតចឹងណាញោមដាក់ដូចរបស់ពិតពិតកំពេលខ្លះដាក់ដោយអារបស់សែនព្រេងអាកូនចានតូចតូចចឹងទៅមហូបតិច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 ហើយមានអាធូបដោតពីលឿនហ្នឹងឲ្យធ្លាក់អាកតិចពេញហ្នឹងទៀតណាយើងដាក់អញ្ចឹងមករៀបចំអាសនៈឲ្យស្អាតចិត្តរបស់យើងចេតនាឧទ្ទិសដៅដោយព្រះសម្មាសម្ពុទ្ធនៅលើកថ្វាយហើយដោយព្រះអង្គគង់ឆាន់ចង្ហាន់បណ្ឌបាតរបស់យើងដល់តែចេតនានៃចិត្តរបស់យើងឧទ្ទិសដៅទៅប្រព្រឹត្តទៅជាបុណ្យកុសលនឹងបានអានិសង្សច្រើនណាស់ហើយដល់តែពេលខ្លះយើងចេះដាក់ដាក់ដាក់ចោលដាក់ចោលដាក់ចោលស្មាទោសដូចដាក់ឲ្យសម្ោចស៊ីចឹងមែនទេញោមដូចដាក់ឲ្យសត្វដេរឆានស៊ីអញ្ចឹងចឹងយើងរៀបចំកន្លែងនឹងឲ្យស្អាតអាសនៈនឹងញោមរៀបចំចង្ហាន់បណ្ឌបាតឬក៏តេយទានស្អាតថ្វាយប្រគេនចំពោះព្រះសង្ឃយ៉ាងម៉េចរៀបចំថ្វាយព្រះសម្មាសម្ពុទ្ធកន្លែងនឹងឲ្យស្អាតល្អដូចយើងរៀបចំប្រគេនព្រះសង្ឃអញ្ចឹងចឹងដល់តែចេតនានៃចិត្តរបស់យើងជ្រះថ្លាចេតនាចិត្តទៅឧទ្ទិសដៅទៅនឹងប្រព្រឹត្តទៅជាបុណ្យកុសលនឹងច្រើនមិនខុសពីអ្នកស្លាប់ទោះបីជាយើងមើលមិនឃើញយើងមិនដឹងប៉ុន្តែញោមម្ចាស់ដើមបុណ្យណាប្រព្រឹត្តទៅជាប្រយោជន៍ពីរប្រយោជន៍ទី1ប្រព្រឹត្តទៅជាបុណ្យកុសលជាកិច្ចតក្កណានុបទានឧទ្ទិសដល់អ្នកស្លាប់ទោះបីជាមេដាបៃតារបស់យើងបានតការឋានសួគ៌ក៏ដោយឬគាត់មានជីវិតរស់នៅក៏ធ្វើបាបកម្មធ្ងន់ធ្លាក់ទៅក្នុងនរកมันអាចមកទទួលបុណ្យកុសលអំពីកូនចៅអាស្រ័យទៅតាមកម្មរបស់គាត់ក៏ដោយប៉ុន្តែបុណ្យដែលញោមម្ចាស់ផ្ដើមបុណ្យបានបំពេញនេះអត់បាត់បង់ទៅណាទេគឺជាប្រយោជន៍ដល់ខ្លួនឯងអ្នកមានជីវិតរស់នៅស្ដាប់តន់ហើយយាយមានប្រយោជន៍ដល់ខ្លួនឯងអ្នកមានជីវិតរស់នៅចឹងយើងសន្សំទៅមែនទេយាយកិច្ចឆោមនុស្សបដិលាភោការបានអត្តភាពជាមនុស្សនេះគឺជាការក្រណាស់ដល់តែយើងក្រនឹងបានមកកើតជាមនុស្សបានមានបុណ្យកំណត់មកកើតជាមនុស្សហើយរឿងអីយើងស្លាប់ទៅវិញសូនសោះទៅវិញអត់ប្រយោជន៍ទៅទេឲ្យមានបុណ្យកុសលនឹងទៅតាមជាមួយផងឲ្យមានបុណ្យកុសលនេះជាមិត្តភក្តិម្នាក់ខ្លាទៅជាមួយយើងផងមែនទេយាយចឹងសន្សំទៅស្បែកជ្រីងជ្រួញសក់ស្កូវអស់នៅតែថ្ងៃណាមួយលោកម៉ាច់ជោគេកាត់ផ្ដាច់យកជីវិតរបស់យើងទៅទេចឹងយើងមុននឹងទៅយើងត្រៀមណាត្រៀម ត្រៀមអីថាត្រៀមទៀនត្រៀមអីថាត្រៀមសិលត្រៀមអីត្រៀមភាវនាចម្រើននៃបុណ្យកុសលដែលយើងបានបំពេញហើយចឹងទោះបីជាខ្ញុំស្លាប់ថ្ងៃណាខ្ញុំអត់ភ័យស្លាប់ថ្ងៃណាខ្ញុំអត់តក់ស្លុតព្រោះខ្ញុំមានបុណ្យជាទីពឹងសម្រាប់ជីវិតរបស់ខ្ញុំហើយមែនទេយាយចឹងយើងបាំងតែប្រហែលថ្ងៃទៀតចាប់ដាំចូលបិណ្ឌវេនមួយហ่ะបាទបិណ្ឌវេនឆ្នាំនេះប្រហែលកំសត់តិចហើយញោមញោមក៏កំពុងតែជួបប្រទះទុកលំបាកពីរឿងប៉ះដីប៉ះផ្ទះប៉ះស្រែហើយអាត្មាហ្នឹងក៏កំពុងប្របាកខ្លាចទឹកលិចវត្តជិះទូកទៀតទេចិត្តតែភ័យព្រួយបារម្ភអញ្ចឹងណាញោមព្រោះយើងសន្ទុះនៃទឹកឡើងតាំងពីខែ8ឥឡូវភាគច្រើនរាល់ឆ្នាំដល់ខែ9សន្ទុះទឹកឡើងបើឥឡូវនេះឡើងតាំងខែ8ហើយចាំរឿងបន្លាយគេជីកចោះជីកឡើងអានោះក៏ប្រហោចូលអានោះក៏ប្រហោចូលអញ្ចឹងអាត្មានៅនឹងឆ្នាំនេះហើយយើងបាំងថាជុំបិណ្ឌកន្លះខែយើងចេញភាសាដល់ឲ្យចេញភាសាដល់រដូវកាលនៃបុណ្យកឋិនទៀតហើយហើយបុណ្យកឋិនឆ្នាំនេះសូន្យណាញោមវត្តគៀកគៀកយើងចិត្តចិត្តយើងនេះគេដាក់ថ្ងៃអស់ហើយបានមេធំខ្លះត្រៃលៀងក៏ច្រើន70 80វត្តខ្លះបាន100លៀងជាងវត្តកោះខ្នុរយើងឆ្នាំនេះបាន3លៀងហើយណាញោមបាន3លៀងហើយហ្នឹងហើយហើយត្រៃធំនេះមិនតាន់មានទេប៉ុន្តែត្រៃលៀងតែបាន3លៀងហើយដល់ពេលសួរញោមអាចារ្យនោះថាអាម៉េចញោមដែលកូនណាយលែងសូវហ៊ានសុំគេហើយអាម៉េចបានលែងសុំគេកូនណាយម្នាក់ម្នាក់កវីក្បាលឲ្យទៅតាត់ហេតុអីបានកវីកូនណាយអស់ខ្លះរឿងដីរឿងផ្ទះរឿងស្រែខ្លះជាពាក្យអង្គការពេលខ្លះទៅគេមកទាកិច្ចពីផ្ទះពេលខ្លះទៅកិច្ចបាត់មើលតែថ្ងៃណាដឹងតំណឹងទៅអង្គការគេមកទាកិច្ចតពូនក្នុងផ្ទះក៏មានទៅក្នុងព្រៃក៏មានខ្លះទៀតរត់តែអាហារហូបចុកមិនគ្រប់គ្រាន់ខ្វះខាតមុខក្រោយសឹងតែអាហារមួយថ្ងៃ3 2នឹងពិបាកអាត្មាថាបើញោមពិបាកឲ្យធ្វើម៉េចតាមដំណើរទៅមែនទេយាយចឹងឆ្នាំនេះរោធំរោតូចអីមិនច្រើនយើងសាមគ្គីគ្នាទៅមែនទេញោមម្នាក់តែ4 5ម៉ឺន10ម៉ឺនក៏ឈ្មោះថាអ្នកធ្វើកឋិនដែរហ្នឹងហើយសាមគ្គីគ្នាធ្វើឲ្យទៅរួចរួចមកគ្រាមកគ្រាទៅដូចញោមចឹងបានតែបើកប្រាក់ខែបានតិចតួចរកស៊ីបានតិចតួចបងតារួចអង្គការមកពេលនឹងសបាយចិត្តអើយសបាយចិត្តឥឡូវប៉ុណ្ណឹងចោះម៉ោងកាន់តែច្រើនបើអាត្មានៅតែរំកិលទៅមុខប្រកាសជាឆានម៉ោង2ហើយចឹងការសម្ដែងធម៌ទេសនាសន្មតទៅចប់ប៉ុណ្នេះចោះប៉ុន្តែមុននឹងបញ្ចប់សូមលើកកងការមហាកុសលកាលអំពីធម្មទាននៅក្នុងគណៈពេលនេះនិងកាលអំ